តែគេបងបងអេតែគេតង់និយាយមកអត់ភ្នែកមែនអូនគឺគេបោះតង់ឲ្យសួរទៀតបាទយើងកំពុងតែបោះតង់មកហ្នឹងចាហ្នឹងហ្នឹងតង់មានតង់ខ្ញុំអានេះអានេះណាបងយើងនេះអានេះអានេះធំអានេះធំតង់ស្លាមអឺ30